Okay, so today I'm going to go to the ហើយនេះប្តីអូខេលឺថានៅក្នុងគ្នាចង់ឃើញហាងណាចង់ឃើញហាងយើងចង់ហ្នឹងហើយហាងយើងគឺនៅកោះពេជ្រយើងចោះពីស្គីណាកាវើមកបន្តិចមកយើងងាកទៅឆ្វេងឃើញហាងសាច់អាំងផានរងនៅហ្នឹងហ្មងមានអត់ប្តីបាទៗអីគេរុំអាហារនេះឆ្ងាញ់ឆ្ងាញ់ចម្លែកឆ្ងាញ់ឆ្ងាញ់ទៀតអាយសួរហោហាងហ្មងចូលមកហោស្របកោះពេជ្រហ្មងបាទសួរណាស់ប្តីអើយសួរណាស់ប្រអើសោលនេះទេណាបាទបាទហើយកុំភ្លេចហ្វូឡូអ្នកមើលណាហ្វូ